ឲ្យយកថតយូរក្នុងហ្នឹងមានស្អីខ្ញុំមានស្អីខ្ញុំមានតាសវើមិនឯងអត់មានតាសវើតែថ្ងៃបានការមកខ្ញុំបានការខ្លាំងម៉េចមកអត់មានបានការខ្ញុំអត់យល់ឯងចង់ម៉េចខ្ញុំចង់អត់យល់អញសួរចង់ឃើញអញអញមានតាសវើអត់ចង់លេងអញណែហ៊ានយកស្អីមកទៀតខ្ញុំមិនខ្ញុំមិនខ្លាយយកទៅចោលខ្ញុំមិនខ្លាយខ្ញុំមកប៉ាថៃទេតែប្រាប់ថៃទេខ្ញុំមិនខ្ញុំខ្ញុំណាពេកតាបានហើយខ្ញុំពេកខ្ញុំហៅវាមកជួបមកខ្ញុំសបខ្ញុំហៅវាមកចង់ត្រូវគ្នាខ្ញុំអត់ដឹងថាវាមានស្រីតែខ្ញុំមិនជឿថាប្តីខ្ញុំមានស្រីបាទបងប្អូននេះគឺជាទស្សនវិជ្ជាវីដេអូខ្លះៗដែលទម្លាយដោយអតីតបាទបេក្ខភាព The Voice Cambodia បាទរដូវកាលទី3គឺអ្នកនាងវ៉ាឌីភីលីបាទដែលបានទម្លាយអំពីជំរងចម្រាស់ជាមួយនឹងស្វាមីបាទដោយនាងបានបង្ហោះនៅលើ Facebook ថាស្វាមីរបស់អ្នកនាងគឺបានរៀបការជាមួយគ្នាពេញច្បាប់តែមិនបានចោះឲ្យតាស៊ីវិលជាមួយគ្នាទេហើយបានបន្សល់ទុកនៅកូន2ហើយលោកបានចោះចោលអ្នកនាងនឹងប្រមាណជា6ខែមកហើយបាទហើយអ្វីដែលគួរឲ្យភ្ញាក់បាននោះគឺថាអ្នកនាងបានបង្ហោះនៅលើFacebook ថានៅពេលដែលបាត់6ខែពេលខលមកអ្នកនាងគឺបែរជាឲ្យអ្នកនាងទៅផ្ដិតមេដៃឲ្យដើម្បីជាការលេងលះទៅវិញបាទអញ្ចឹងហើយទើបបានជាអ្នកនាងសម្រាប់ចិត្តទម្លាយវីដេអូដល់ចម្រងចម្រាស់មួយនេះនៅលើបណ្ដាញសង្គមដើម្បីឲ្យបងប្អូនយើងគាត់ជួយពិចារណាបាទសម្រាប់ក្រុមការងារផ្ទះតារាយើងក៏អត់ទាន់បានទទួលព័ត៌មានលម្អិតពីភាគីខាងស្វាមីដែរប៉ុន្តែអ្វីដែលយើងមើលតាមវីដេអូឃើញថាអ្នកនាងកំពុងតែយំសោកបោកខ្លួនដោយសារតែស្វាមីបាទចោះចោលហើយអ្វីដែលសំខាន់គឺថាគាត់បានប្រកាសទៀតថារយៈពេលដែលស្វាមីបានបាត់ផ្ទះនេះគឺការបង់សាលាកូនការចំណាយផ្សេងៗជាពិសេសគឺលុយធនាគារដែលបានខ្ចីរួមគ្នានឹងគឺអ្នកនាងជាអ្នករកសងម្នាក់ឯងទាំងអស់ដោយមិនមានស្វាមីជួយផ្ញើពីចង្ងាយមកនៅពេលដែលប្រេះស្រាំគ្នានេះមកជួយនោះទេបាទបាទអញ្ចឹងសូមទស្សនាជាមួយនឹងវីដេអូឃ្លីបលំអិតដែលកម្មវិធីរបស់យើងបានដកស្រង់ចេញអំពីការបង្ហោះ Facebook របស់តារាចម្រៀងអ្នកនាងវ៉ាឌីភីលីដែលបងប្អូនយើងស្គាល់ហើយថាអ្នកនាងគឺជាអតីតបេក្ខភាពបាទ The Voice Cambodia រដូវកាលទី3ទេពតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់យល់ច្រឡំក្តីស្នេហ៍ចន់ឆ្លីបាញ់ដងឱកាសបានធ្វើឲ្យខ្ញុំស្គាល់នៅអ្វីដែលគេហៅថាការប្រឡងប្រជែងសូសូរេងហាក់នីអូនសុំដូចយើងមានសាយថតយូរក្នុងឡានថតក្នុងឡានពីធ្វើស្អីមានឡានមានកបោស្អីចិត្តមកចុះវាវិញមកចុះមិនមកអញឃើញមិនឡៃបើហិចអញចង់មិនអញចង់អញ្ចឹងមិនមិនចង់ឃើញអញអញសួរចង់ឃើញអញអញមានតាសវើឡតចង់លេងអញហ៎ខ្ញុំមានវីដេអូបាយបាយខ្ញុំមិញណាយំមានស្អីខ្ញុំមានស្អីខ្ញុំមានតាសវើមិនអញអត់មានតាសវើតាំងឯងបានការមកខ្ញុំបានការខ្លាំងមិនមកអត់មានបានការខ្ញុំអត់យល់ឯងចង់មិនខ្ញុំចង់អត់យល់អស់ចិត្តនៅហ៎ខ្ញុំឈួតនៅឈួតមកមកបានហើយខ្ញុំសុំណៃមកជួបណៃមានស្រីណៃហ៊ានយកស្រីមកទៀតខ្ញុំមិនខ្ញុំមិនខ្លាចយកមកគេបើខ្ញុំយកស្រីខ្ញុំមកខ្ញុំអត់ចាំបាញ់មកជួបណៃនៅផ្ទះណៃឯងខ្ញុំណៃទេមានណាគេនៅក្នុងឡាននោះហ៎អ្នកណាគេនៅក្នុងឡានតែពីរណាក់មួយយើងហ្នឹងស្រីណាគេហើយមិនមកស្រីណាគេឃើញវាស្វឹងឡើងខេតអត់ខ្ញុំចង់ឈួតអត់ហ៎ចង់ស្រីណាគេចឹងខ្ញុំត្រូវជួបវាទៅផ្ទះចឹងយើងយើងនៅក្នុងឡានហ្នឹងផងឡောចាតើណៃក៏មាននេះពេកទៅចោលខ្ញុំមកថែខ្ញុំមកប៉ាថៃទេតើប្រាប់ថៃទេខ្ញុំមកថែខ្ញុំមកថែពេកតាបានហើយខ្ញុំមកថែខ្ញុំហៅវាមកជួបមកខ្ញុំសបខ្ញុំហៅវាមកចង់ត្រូវគ្នាខ្ញុំអត់ដឹងថាវាមានស្រីតែខ្ញុំមកជឿថាប្តីខ្ញុំមានស្រីអត់ដែរចង់អត់ដែរអញ្ចឹងទេណាប្តីខ្ញុំសុំថាខ្ញុំមកដែរជឿថាប្តីខ្ញុំមានស្រីណាសំដៅ
សំដែងអីបងបងសើយំយំមក